ព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2003សម្តេចជាស៊ីមប្រធានប្រតិភិជាតិនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមហ៊ុសែនអ៊ីប្រាហ៊ីមថានីឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសអ៊ីរ៉ង់ប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្តេចការគួសមនិងជម្រាបលាក្នុងឱកាសដែលឯកឧត្តមត្រូវបញ្ចប់បេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាសម្តេចជាស៊ីមបានថ្លែងអំណរគុណនឹងវិតម្លៃខ្ពស់ចំពោះបេសកកម្មការទូតរបស់ឯកឧត្តមហ៊ុសែនអ៊ីប្រាហ៊ីមថានីដែលបានបំពេញនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាក្នុងរយៈពេលកន្លងមកបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបន្តពង្រឹងនិងពង្រីកទំនាក់ទំនងលើវិស័យការទូតរវាងប្រទេសទាំងពីរកម្ពុជាអ៊ីរ៉ង់សម្តេចជាស៊ីមមានប្រសាសន៍ទៀតថាទំនាក់ទំនងមិត្តភាពរវាងប្រទេសទាំងពីរនឹងកាន់តែមានការរីកចម្រើនធំធាត់ថែមទៀតក្នុងពេលអនាគតខាងមុខក្នុងឱកាសនេះដែរសម្តេចក៏បានជម្រាបជូនភ្ញៀវផងដែរអំពីដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី3ដែលបានប្រព្រឹត្តទៅប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយក្នុងពេលខាងមុខឆាប់ៗនេះនឹងរៀបចំបង្កើតរដ្ឋាភិបាលដើម្បីដឹកនាំប្រទេសក្នុងអាណត្តិថ្មីបន្តទៀត។